ស្វាគមន៍មកកាន់ Flash New អន្តរជាតិអាមេរិកនឹងលោកខាងលិចខំប្រឹងបញ្ជូនអាវុធយ៉ាងគគ្រឹកគគ្រេងអ៊ុយក្រែនអស់ដី20%ទៅហើយប៉ុន្តែរុស្ស៊ីអស់ទាហានជាង30000នាក់ គណៈភ្លើងសង្គ្រាមដល់កណ្ដៅកគុកនៅអេក្រានឈានដល់100ថ្ងៃគត់បើគិតត្រឹមថ្ងៃស្អប់នេះនេះគឺជាសម្ដីចេញពីមាត់របស់ប្រធានាធិបតីបេដុងដៃវ៉ូឡូដីមសាលែនស្គីដែលត្រូវបានដកស្រង់យកមកចប់ផ្សាយដោយបណ្ដាញសារព័ត៌មាន CNN លោកសាលែនស្គីបានមានប្រសាសន៍នៅក្នុងសម្ងំសម្ដីដើមពេលថ្លែងទៅកាន់សភីលុចសំបុកកាលពីថ្ងៃប្រហោះតាមរយៈ Video Conference ថា កិត្តរហូតមកដល់ថ្ងៃនេះទឹកដីរបស់យើងប្រហែលជា20%ទៅហើយបានធ្លាក់ចុះកម្ដាប់ដីរបស់ជន់ឈលៀនពៀនពលគឺចិត្តស្មារតីនៅ125,000គីឡូម៉ែត្រកាមានន័យថាទឹកដីដែលបាត់បង់នេះគឺជាច្រើនជាងទឹកដីនៅប្រទេសបេ្សិកហូឡង់និងលិចសម្បូរបោកបញ្ចុះគ្នាទៅទៀត ប្រធានាធិបតីខ្លួនទៅចាត់ធុំសមរាធិរឹងរុំនេះបានបន្ទោថាឥឡូវនេះការប្រយុទ្ធគ្នានេះដ៏ក្តៅគគុកតាមខ្សែបន្ទាត់ជួរមុខដែលលាតសន្ធឹងជាង1000គីឡូម៉ែត្រតាមបណ្ដោយទឹកដីកាគីវរហូតមេគាលីវនៅ phía ខាងត្បូងហើយដំបណ្ដឹងបាសត្រូវបានតិរ៉ីរុស៊ីបំផ្លាញទាំងស្រុងទៅហើយបើទោះបីជាយ៉ាងណាលោកនៅតែអះអាងថាតិរ៉ីរបស់លោកផ្ដាច់សង្ខាតិរ៉ីរុស៊ីរហូតដល់ជាង30000នាក់ឯណោះបើកិតចាប់តាំងពីពេលដែលសង្រ្គាមផ្ទុះឡើងរហូតមកដល់ថ្ងៃនេះពលគឺច្រានជាងទព្វសហការ សូវៀតស្លាប់នៅក្នុងសង្គ្រាមដប់ឆ្នាំនៅអាហ្គានីស្ថាននិងចក្រភពរុស្ស៊ីស្លាប់នៅក្នុងសង្គ្រាមចំនួន២នៅឆែកសนีតទៀត និងទៅតាមការអះអាងយ៉ាងដូចនេះលោកវ៉ូឡូដេមីសាលែនស្គីក៏បានអំពាវនាវឲ្យមានការដាក់តន្តកម្មសង្កត់លើរុស្ស៊ីបន្ថែមទៀតនិងស្នើសុំអាវុធបន្ថែមដើម្បីជួយប៉ះដាច់សម្ខាទីហេតុរុស្ស៊ីបន្តទៀតនៅខ្សែត្រៀមជួបមកផងដែរព្រោះមានតែអាវុធទេទៅជួយអ៊ុយក្រែនឲ្យឈានដល់ចំណុចឈ្នះសង្គ្រាមអត្រីកខ្លាក្រុមតកបានដោយឡែកសម្រាប់រុស្ស៊ីវិញទោះបីជាផុងខ្លួនក្នុងសង្គ្រាមនៅអ៊ុយក្រែនរហូតដល់100ថ្ងៃក៏ដោយក៏មិនខ្វះអាវុធនោះឡើយដោយបានបញ្ចេញលិខិតចំប ២០គ្រ de ឿងត្រូវធ្វើសមយុទ្ធយ៉ាងកក្រើកក្ក្រេងនៅមហាសមុទ្រ Pacific ចាប់ពីថ្ងៃទី3ដល់ថ្ងៃទី10ខែមិថុនានេះដើម្បីបង្ហាញឱ្យពិភពលោកឃើញថាអធិរាជខ្លាឃុំតកកនៅតែមានចង្គមដ៏មុតស្រួចនៅឡើយនោះទេវ៉ោប៉ុតជាញាក់សាច់ខ្លាំងណាស់ ដោយសារតែមានការឆ្លៀនពៀនពីសំណាក់រសីលើអ៊ុយក្រែនជាមេរៀនសម្រាប់នោះសម my ុត្តជាងទឹកដ៏ធម៌បំផុតលើលោកដែលមានឈ្មោះថា Ramphex 2022នឹងធ្វើឡើងក្នុងត្រង់ត្រីធំខុសធម្មតាហើយដៃគូសំខាន់សំខាន់របស់អាមេរិកកាំងជុំវិញពិភពលោករួមមានដូចជាអិនឌីជាប៉ននិងអូស្ត្រាលីជាដ ாம் នោះនឹងមកប្រជុំគ្នាតែម្ដងហើយក្នុងនោះក៏មានប្រទេសដែលមានព្រំដែនទឹកជាប់សម្បត្តិចិនខាងត្បូងចំនួន5ចូលរួមផងដែរនេះបើយោងតាមការចេញផ្សាយការិយាថ្ងៃប្រហោះដោយបណ្ដាញសារព័ត៌មាន CNN លិយ័យជារួមសមយុទ្ធជើងទឹកដ៏ធំបំផុតលើโลกមួយនេះនឹងមានអង្គភាពយោធាមកពីប្រទេសចំនួន26ចូលរួមចាប់ពីថ្ងៃទី29ខែមិថុនារហូតដល់ថ្ងៃទី4ខែសីហាហើយនឹងមានការដាក់ពង្រាយនាវាចម្បាំងចំនួន38គ្រឿងនាវាមីស៊ីតចំនួន4គ្រឿងនិងមានការប្រើប្រាស់យន្តហោះចំនួន170គ្រឿងនេះបងយងតាមกองនាវាទី3នៃกองทัพเรืออเมริกัน ហើយលើកពីនេះទៅទៀតនឹងមានទីហ៊ានសរុបចំនួន25000អ្នកចូលរួមក្នុងនោះមានទាំងទីហ៊ានថ្មើរជើងមកពីប្រទេសចំនួន9ចូលរួមផងដែរសេរីភាពនៃការធ្វើដំណើរតាមព្រំដែន នៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកគឺជាគោលដៅធម៌ភពដោយសមយុទ្ធនេះដែលមានអាមេរិកជាអ្នកដឹកនាំគណៈឃើញចិនបង្ការកងកម្លាំងនិងកម្ពុងតែពង្រេតអធិពលរបស់ខ្លួននៅក្នុងតំបន់នេះនៅក្នុងនោះមានដូចជាការដាក់ពង្រេតទ័ពនៅលើប្រជុំកោះមួយចំនួននៅក្នុងសមុទ្រចិនខាងត្បូងជាដើមប្រទេសចំនួន3ដែលបានអះអាងសິດកាន់កាប់ដែនទឹកត្រួតស៊ីគ្នាជាមួយប្រទេសចិនរួមមានដូចជាហ្វីលីពីនម៉ាឡេនិងប្រុយណេជាដើមនោះនឹងចូលរួមនៅក្នុងសមយុទ្ធ RIMPAC 2022នេះហើយឥណ្ឌូនេស៊ី ដែលមានព្រំដែនជាប់សម្បត្តិចិនខាងត្បូងនឹងសង្ហៈបរិយដែលឋិតនៅភៀនរដីនៃច្រកសម្បត្តិចិនខាងត្បូងនោះក៏ចូលរួមផងដែរគណៈឃើញអាមេរិកក្រុងដឹកដឹកនំសមយុទ្ធដល់ធំសម្បាបែបនេះលោកវ៉ាងយីរដ្ឋមន្ត្រីក្រសួងកាបរទេសចិនបានចោទប្រកាន់ផែនការប្រមូលផ្ដុំគ្នានេះថាគឺជាការបង្កើតបកសម្ព័ន្ធយោធា NATO នៅអាស៊ីក្នុងផ្នត់គំនិតសង្គ្រាមត្រជាក់ដែលធ្វើឲ្យផ្ទុះចំនួនប្រគួតប្រជែងនៅក្នុងภูมิសារ ราวជួបពិភិសាជាមួយប្រធានាធិបតីជូបៃដិនលោកស្រីខាមាឡាហារីអនុប្រធានាធិបតីនិងលោកជេស៊ីស៊ូលីវ៉ាន់ដែលជាទីប្រឹក្សាសន្តិសុខអាមេរិកខាងនិងលោកយ៉នស្តូទិនប៊ឺកអគ្គលេខាធិការអង្គការ NATO បានលើកឡើងការពីថ្ងៃព្រហស្បតិ៍ លោកនៅតែជឿជាក់ថាសង្គ្រាមនៅអ៊ុយក្រែននឹងបញ្ចប់នៅតកចរចាមេណាតូរូបនេះបានបញ្ជាក់បន្ទាមថាការគាំទ្ររបស់អាមេរិកបានផ្តល់ស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនបានផ្លាស់ប្តូរពីមួយថ្ងៃទៅមួយថ្ងៃពេលអ្នកកាសែត CNN សួរថាតើលោកវិដំណ័យផ្អែកទៅលើកតាអ្វីខ្លះទៅភានអាងថាការឈលៀនពីនរបស់រុស្ស៊ីលើអ៊ុយក្រែននឹងបញ្ចប់នៅលើតកចរចាពេលនោះលោកស្តូតិនប៊ឺកបានឆ្លើយថាបាទនិយាយអំពីរឿងសង្គ្រាមគឺมันអាចជាកបាននោះទេហេតុដូច្នេះហើយទៅយើងត្រូវតែត្រៀមខ្លួន សម្រាប់រយៈពេលយូរប៉ុន្តែទោះជាយ៉ាងណាលោកជឿជាក់ថាសង្គ្រាមនឹងបញ្ចប់នៅတော့ចចាព្រោះថាបើទោះបីជាខាងអ៊ុយក្រែនខូចខាតច្រើនប៉ុន្តែខាងរុស្ស៊ីក៏ស្លាប់នឹងរបួសមិនតិចដែរហើយមួយវិញទៀត គោបំណងធំរបស់លោកពូទីនគឺចង់ធ្វើឲ្យ NATO បាយបាក់និងរួមតូចប៉ុន្តែធៀបទៅផ្ទិត NATO មិនបាយបាក់ទេហើយមានតែស្អិតរមួតជាងមុននិងរីកកាន់តែធំឡើងធំឡើងទៅវិញទេលោក Stoudenberg <coughs> ក៏បានលើកឡើងផងដែរថាបក្សសម្ព័ន្ធយោធា NATO នឹងព្យាយាមធ្វើការជាមួយនឹងទូគីបន្តទៀតដើម្បីធ្វើយ៉ាងណាបើកផ្លូវឲ្យហ្វាំងឡង់និងស៊ុយអែតចូលជាសមាជិកអង្គការ NATO ឲ្យទាល់តែបាន ម <named> ន <the ABS> <the> ្ត្រីជ <the yemek treatmentcano> <tarken> <ầnoring> <Qué grammar> <talk bucket> ាន់ខ្ពស់ក្នុងយោធាអ៊ុយក្រែនបានលើកឡើងថាការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លា منذ តែបន្តនៅក្នុងទីក្រុង Severodonetsk និងនៅក្នុងទីក្រុង Luhansk ថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅក្នុងទីក្រុង Kyiv លោក Alexey Anuk Prathienayukathan Pratibatka និងអាកាសេណាតិកាអ៊ុយក្រែនបានមានប្រសាសន៍ថាកងទ័ពរបស់យើងដែលកំពុងតែការពារទីក្រុង Severodonetsk ក៏នឹងមិនដកថយនោះឡើយអង្គភាពយោធារបស់យើងនឹងប្រាกฏគ្រប់បច្ចុប្បន្ននិងធនធានដែលមានទាំងអ លោកបានទទូចស្គាល់ថាទីក្រុង Sevgorodnik នឹងអាចធ្លាក់នៅក្នុងក្តាប់ដៃរបស់សត្រូវលោកបាននិយាយបន្តទៀតថាសត្រូវកំពុងតែព្យាយាមឡោមព័ទ្ធกองតាប់របស់យើងប៉ុន្តែយើងនឹងខំប្រឹងឱ្យអស់ពីសមត្ថភាពដើម្បីបណ្តេញសត្រូវឆ្លៀនពីចាត់ចែងទៅវិញទាំងតឹមគ្នានេះលោកប្រធានអ្នកបដិវត្តន៍ Volodymyr Zelensky បានលើកឡើងផងដែរថាកងទ័ពអ៊ុយក្រែនទទូលបានជោគជ័យខ្លះមកវិញហើយនៅក្នុងសមរភូមិនៅក្នុងទីក្រុង Sevgorodnik នេះ ប្រធានាធិបតី Senegal Loïck Gueye Sall ដែលជាប្រធានសហភាពអាហ្វ្រិកក្រងនឹងជួបជាមួយប្រធានាធិបតីរុស្ស៊ី Vladimir Putin នៅក្នុងទីក្រុង Sochi នៅថ្ងៃសប្តាហ៍នេះដើម្បីពិភាក្សាអំពីដំណោះស្រាយស្ទុកគ្រាប់ធនធានជាតិនិង G នេះបើយងតាមការចេញផ្សាយដោយបណ្ដាញសារព័ត៌មាន CNN ការិយាល័យរបស់ប្រធានាធិបតី Senegal រូបនេះបានលោកឡើងថា Loïck Gueye Sall ពោលដំណើរទៅកាន់ប្រទេសរុស្ស៊ីគណៈដេការរៀងស្ទះក្នុងការនាំចេញគ្រាប់ធញ្ញជាតិនឹងជីផលប៉ះពាល់ជាពិសេសដល់បណ្ដាប្រទេសនៅអាហ្វ្រិកទាំងអស់ ក <STER Shepherd> ិច្ចពិភាក្សានេះនឹងផ្តោតទៅលើកិច្ចខិតខំប្រឹងប្រែងរបស់សហភាពអាហ្រ្វិកដើម្បីជួយរួមចំណែកដល់ការពលុតភ្លើងសង្គ្រាមនៅអ៊ុយក្រែនផងដែររីឯវិមានក្រឹមឡាំងបានលើកឡើងថាលោកម៉ាកីសែលនិងលោកពូទីននិងពិភាក្សាអំពីទំនាក់ទំនងរបស់រុស្ស៊ីជាមួយនឹងសហភាពអាហ្រ្វិករួមមានដូចជាការពង្រឹងកិច្ចសន្ទនាគោលនយោបាយកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងមនុស្សធម៌ជាដើម កាលពីថ្ងៃសប្តាហ៍សក្ដាហ៍មុនប្រធានាធិបតីអ៊ុយក្រែនលូវ៉ូឡូដមីសាលែនស្គីបានមានប្រសាសន៍ថាគ្រាប់ទុយន្តជាតិចំនួន22លានតោនដែលស្មើទៅនឹងចិត្តពាក់កណ្ដាលនៃការផ្គត់ផ្គង់គ្រាប់ទុយន្តរបស់អ៊ុយក្រែនត្រូវបានរៀបរៀងមិនឲ្យនាំចេញដោយសារតែរុស្ស៊ីបတ်ផ្លូវនាំចេញសំខាន់ៗនៅសមុទ្រក្មៅនិងសមុទ្រអាហ្សូបន្តតែវាមានក្រំឡាំងបានចរាចរម្ដងហើយម្ដងទៀតក្នុងការចោតប្រកាសដែលថាខ្លួនរៀបរៀងការផ្គត់ផ្គង់គ្រាប់ទុយន្តពីអ៊ុយក្រែនហើយបានចោតប្រកាសបោកទៅវិញថាលោកខាងលិចទេដែលជា ยอมยอมឲ្យកើតមានវិបត្តិនេះសូមអរគុណសម្រាប់ការតាមដាន Flash New อนตรាចិន